bạnថ្ងៃនេះខ្ញុំបានដល់វិទទិញលក់ឡានបានអនុញ្ញាតសូមគោរពនិងសូមជម្រាបសួរពួកមានពុកម៉ែបងប្អូននៅក្នុងបណ្ដាញ Facebook និង YouTube និងនៅភ្នំពេញនិងបណ្ដាខេត្តបាទថ្ងៃនេះខ្ញុំបានមានKia Visto មួយគ្រឿងពណ៌ក្រហមឆ្នាំ2000អបលេខធំបាទមានស្លាកលេខភ្នំពេញបាទ2អ៊ុយ1209បាទឡានទឹកថ្នាំសាច់ដៃស្អាតល្ជុំមិនមុខក្រោយអត់បុកឯកសារគ្រប់បាទកន្លងកង់នេះបើ70-80%បាទចំពោះកញ្ញាឬពុកម៉ែបងប្អូនដែលត្រូវការឬក៏កំពុងស្វែងរកបាទឡានប្រភេទឡានតូចបាទដែលស៊ីសាំងតិចបាទនេះសន្សំចៃប្រាក់បាទ100គីឡូស៊ី14លីត្រទេបាទនេះបាទហើយនេះស្អាតបាទម៉ាស៊ីនត្រជាក់ល្អណាស់បាទជិះឆ្ងាយឡើងកម្ដៅឡានពួកនេះបាទព្រោះនេះវាឆ្នាំ2000ពេញតែម្ដងពណ៌នេះឆើតឆាយទៀតពណ៌ស្រស់ស្អាតណាស់ទិញឲ្យអ្នកមីងគាត់ដឹកកូនទៅរៀនទៅផ្សារទិញបាទជិះលក្ខណៈគ្រួសារធ្វើការចិត្តឆ្ងាយបានដូចគ្នាបាទឡាននេះបាទទឹកថ្នាំលឹងហ្មងជុំហ្មងបាទរៀននេះស្រស់ស្អាតបាទ slim តែម្ដងបាទទីតាំងគឺនៅផ្ទះខ្ញុំមកផ្ទាល់បូរីពិភពថ្មីកំពូល3បាទផ្លូវជាតិលេខ4ណាបាទបាទនេះខ្ញុំឡាយលំអិតជូនបងប្អូនទស្សនាបាទ70-80%បាទទុកទៅ20-30%បាទបងប្អូនពេញចិត្តឡើងមកមើលបញ្ជាក់បន្ថែមខ្លួនឯងបន្តទៀតបាទឡានពិតជាស្អាតណាស់ឡាននេះបាទជើងក្រោមមានពុកមានអីទេបាទសូមទស្សនាមើលបាទបាទពេញចិត្តខលមកណាលេខទូរស័ព្ទទាំង3ប្រព័ន្ធតម្លៃឡានខ្ញុំបានសរសេរនៅក្រោមវីដេអូនេះហើយបាទគ្រប់ក្លុកកលៀតបាទអត់ពុកអត់ច្រេះបាទនេះខ្ញុំឡាយលម្អិតយឺតមួយជូនបងប្អូនទស្សនាបាទខាងក្នុងលេងស្រោមពុករួចបាទពណ៌លឿងបាទស្រស់ស្អាតណាស់ឡាននេះបាទម៉ាស៊ីនត្រជាក់ល្ងាហ្មងឡាននេះបាទតេឡេរួចបាទតាប់លយហ្នឹងមានកំរាលបាទកម្មញីរោមពណ៌សបាទតុបតែងត្រូវកញ្ញាឬក៏មានក៏ជិះទៅផ្សារទៅរៀនទៅធ្វើការលក់ផលិតផលអនឡាញហ្នឹងបាទជាស្រ័យបាទនេះវាស្រោមពុកនេះយើងមិនលំបាកតុបតែងនេះទៀតទេស្អាតអស់ហើយបាទអបលេខអីសាំងលេខចូលស្រួលណាស់បាទនេះខ្ញុំលំអិតប្លុកម៉ាស៊ីននឹងបាទពីក្រោយបងប្អូនបានទស្សនាទៀតណាបាទ2អ៊ុយ1209បាទបាទខ្ចីញញតែម្ដងបាទសិននេះស្រស់ស្អាតសាច់ដែកធ្នឹមពណ៌ឆ្វេងស្ដាំនេះស្អាតអស់តែម្ដងឡាននេះបាទឯកសារគ្រប់បាត់ឯកសារបាទជាអីបាត់ផុតកំណត់នៅ2ឆ្នាំទៀតបាទថ្ងៃ13ខែ6 2022បាទពុនផ្លូវខែ10ខែ11ទៅយើងត្រូវបងបាទឆ្នាំតែ80000ទេ
bạn đã mấy cái nói khó khăn rồi cả lại lục ật lan cùng thể thu thayពី channel របស់ខ្ញុំបាទ David ទិញលក់ឡានសូមបងប្អូនជួយចុច like និងចុចអក្សរ subscribe បន្ទាប់មកចុចរូបកណ្ដឹងហើយបងប្អូនចុចអក្សរ all មួយទៀតបាទវីដេអូរបស់ខ្ញុំបាទនឹងលោតចូលក្នុងទូរស័ព្ទដៃរបស់បងប្អូនជារៀងរាល់ថ្ងៃតែម្ដងបាទឡាននេះខ្សែសាប់អីតរួចហើយអស់បាទនេះរត់សាក់ខ្សែសាប់មកក្រោយហើយអស់បាទមានតែសាប់ឬធូបបាសយើងអាចដាក់បានលឺព្រោះណាបាទបាទខាងក្លោកម៉ាស៊ីនក៏ស្អាតគូតនេះក៏ស្អាតដូចកៅស៊ីននេះនៅទាំងអស់សងដូចមានទាំងអស់បាទបាទសៀមអ្នកមួយផងបងប្អូនមកចែកចាយចំពោះកញ្ញាឬអ្នកមីងទិញឲ្យកូនឬជិះធ្វើការឬលក់ផលិតផលតាមអនឡាញនេះក៏បានដែរបាទនេះបិទអ្វីបានខនក្រោយទៀតបាទនិយាយដែរបាទចឹងអរគុណច្រើនបាទចំពោះការតាមដានទស្សនា live ឡាន visto បាទពណ៌ក្រហមឆ្នាំ 2000 នេះបាទជឹងខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទទីតាំងបូរីពិភពថ្មីកមូល3បាទ